OK សួស្តីអ្នកទាំងអស់គ្នា។ហើយសម្រាប់ថ្ងៃនេះយើងមកលេងភ្នំសិពៅភ្នំសិពៅនេះខ្ញុំមកច្រើនដងហើយហើយជាទូទៅគឺខ្ញុំមកមួយមិត្តភ័ក្តិប៉ុន្តែថ្ងៃនេះវាពិសេសបន្តិចដោយសារតែយើងនាំភរិយាមកភ្នំសិពៅយើងដើរមកមើលឡាងក្បាលខ្មោចរួចរាល់ហើយហើយឥឡូវនេះយើងកំពុងតែដើរទៅមកភ្នំទៀតកន្លែងប្រាសាទម្ដង ខ្ញុំឃើញថាថ្ងៃនេះសម្បូរភ្ញៀវមកលេងមែនតើទាំងភ្ញៀវអន្តរជាតិហើយនិងភ្ញៀវជាតិខ្ញុំសម្រាប់នៅកន្លែងនេះបន្តិចហើយបន្ទាប់មកខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលប្រាសាទមាសនៅខាងក្រោយខ្នងរបស់ខ្ញុំនេះហើយបន្ទាប់មកទៀតយើងនឹងចុះទៅក្រោមវិញតាមជណ្ដើរហើយយើងចាំមើលសត្វប្រជៀវចេញទាំងអស់គ្នា។ ពេលដែលយើងឡើងមកដល់លើមានអារម្មណ៍ថាខ្យល់អាកាសត្រជាក់ស្រួលមែនទែនហើយឥឡូវនេះពួកយើងដើរចុះទៅក្រោមវិញហើយដោយសារតែជិតដល់ម៉ោងប្រជៀវចេញដែរហើយមុនហ្នឹងមុននឹងយើងឡើងមកយើងបានសួរពូសន្តិសុខនៅខាងក្រោមគាត់ថាប្រជៀវចេញម៉ោង6:15នាទីអញ្ចឹងយើងត្រូវមានពេលប្រហែលជា20នាទីធ្វើម៉េចចុះឲ្យដល់ថ្ងៃឲ្យតាន់ប្រជៀវ ខ្ញុំខានឡើងមកលើភ្នំសពើនេះយូរគួរសមដែរនៅពេលដែលខ្ញុំមកភ្នំសពើនេះគេច្រើនគឺខ្ញុំនៅតែខាងក្រោមទេកាលពីមុនមកខ្ញុំឡើងមកខ្ញុំឃើញតាតាមកម្មជដាលមានស្លឹកឈើមានអីពិបាកដើរមែនតើប៉ុន្តែឥឡូវយើងឃើញថាគេបោសសម្អាតកម្មជដាល clean មែនតើវាងាយស្រួលក្នុងការដើរមែនតើអញ្ចឹងយើងជួបគ្នានៅខាងក្រៅ និយាយទៅគ្រាន់តែមកដល់គឺបញ្ជាចេញតែម្ដងអញ្ចឹងយើងអត់ប្របាអង្គុយចាំទេហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអញ្ចឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយ។